បាទ មកអីនៅធ្វើថ្នោតនឹងយើងយូរហី បាទខ្ញុំធ្វើ3ឆ្នាំហើយ 3ឆ្នាំហើយទៅនិយាយពីរឿងឃើញខ្លាបន្តិចទៅមើលមកខ្មាខ្លាហ្នឹងវាកៅខ្លាអីហ្នឹង ខ្លាដបងហ៎ ថាដបងហ៎ បាទ ហើយ3អាទិត្យហើយឃើញហើយ ហើយជីមួយអាទិត្យហ្នឹង មួយអាទិត្យហ្នឹងហ៎ បាទ ហុចមិនដែលឃើញតាំងពីណាមកនេះ អត់ឃើញទេ ជាលើកទី1ហ៎ណា លើកទី1ហើយ ហើយទៅវាទៅហើយទៅគេហៅខ្លាអីគេហៅដបងខ្លាខ្លាធំហ៎ ព្រោះខ្លាធំហ៎ អឺណែម្ចាស់ទឹកម្ចាស់ដីអ្នកទាំងអស់គ្នាលឺណាណែគាត់មានប្រសាសន៍នេះគាត់ធ្វើថ្នោតលក់ថ្នោតនៅនឹងគាត់ធ្វើនឹង3ឆ្នាំហើយហើយគាត់ទៀងត្រង់ទេហើយដូចនេះគាត់មានប្រសាសន៍និយាយអំពីខ្លាហ្នឹងគឺពិតប្រាកដហើយអឺឲ្យដឹងផងណាអឺខ្លានេះគឺខ្ញុំហៅស្ដេចខ្លា បាទ ណាម៉ាំណា បាទ យើងហៅស្ដេចខ្លាទេកុំហៅខ្លាតទេព្រោះពោះសិទ្ធិតបារមីទេ បាទ ណាអរគុណណា បាទបាទ អរគុណផលឯងណែឈ្មោះអីផលផល ទូច ទូចហ៎ហើយនាងនាង បុតធៀង បុត្រធៀងហើយសិតតែហៅកុងកុងនេះនេះមកហៅជួបណែផលហើយនឹងណែនាងឆ្វេងមិញ បុតធៀង បុត្រធៀងនឹងដោយចៃដន្យទេប៉ុន្តែឥឡូវដូចជាក្រុមគ្រួសារណាស់ហើយមកឲ្យគាត់អីជួយសម្អាតជួយអីកន្លែងកុងមកគាត់ហ្នឹងហើយជាអ្នកលាបថ្នាំលាបអីឥឡូវហ្នឹងគាត់មកជួយធ្វើលបងចាយឲ្យទៀតណែជាអ្នកសច្ចៈសច្ចៈទៀងត្រង់ណាស់ហើយចេះចិញ្ចឹមចៅឥឡូវផលឯងនិយាយថាក្នុង3អាទិត្យមុនណាគេឃើញខ្លាឥឡូវផលឯងនិយាយតិចមើលផលឲ្យជាមួយនាងនិយាយតិចមើលឲ្យខ្ញុំស្ដាប់ផង ឃើញនៅក្បែរចែកដីបងហ្នឹង លបងនេះណាលបងចែកដីនេះចែកដីកុងនេះណានេះនៅលបងនេះនេះលបងនេះលបងហើយឃើញណែខ្លាខ្លានឹងធំហ៎ ធំណែហ្នឹងកតុយឡើងអូសដី កតុយអូដីណាហើយខ្លានឹងមានគេប្រាប់ថាមានពណ៌អីយ៉ាងម៉េចយ៉ាងម៉េចដែរ ថាប្រកង បកង ថាប្រកងទៅ បកង់ហ៎ ចា ហើយណែឃើញនឹងឃើញពេលយប់ឬពេលថ្ងៃ យក ពេលម៉ោង4 ពេលម៉ោង4ជិតភ្លឺណា ណៅទៅកងពេលឡើងណៅទៅ គេមកឡើងថ្នោតណា ចា ហើយទៅដល់ឃើញហ្នឹងទៅគេខ្លាហ្នឹងអត់ធ្វើអីទេ អត់ធ្វើអីទេរួចទៅវាចេះដើរកើមកើមឡើងទៅលើវិញ ដើរកើមកើមឡើងទៅលើវិញអូខេហើយពីដើមមកមិនដែរគឺឃើញចឹងដែរ អត់ផងតែឃើញផងអត់ដែរឃើញទេកង អត់ដែរទេណោះមិនដែរសោះណា ថាទៅកងអញមកនេះលឺឃើញថាមកដល់ហ្នឹងដែរថាមកដល់ត្រឹមហ្នឹងលឺថាមកដល់ត្រឹមហ្នឹងថាទៅវិញ អាដឹងថាកង់មកស្រាប់ឃើញខ្លា ចា ឥឡូវមានប្រធ្នូលយ៉ាងម៉េចទេ ដឹងហើយកងអត់ដឹងដែរ ណាគាត់ថាអញ្ចេះខ្ញុំថាក៏យើងទៀងត្រង់ទៅ ចា ហើយនឹងធ្វើអំពើល្អ ចា អត់ខុសទេអឺដូច្នេះខ្ញុំក៏សប្បាយចិត្តដែរបានឮសូរថាឃើញណែអឺណែបរិវារព្រះអង្គទេគឺយើងនិយាយចេះចោះខ្លាហ្នឹងជាខ្លា ហើយទៅកងខ្ញុំនឹងឃើញខ្ញុំចិត្តថាអញ្ចឹងដែរខ្ញុំថាមិនដែរខ្លាណាមកទៅថាមកដល់ហ្នឹងដល់ខ្ញុំថាថតតែវ៉ៅមើលខ្ញុំនិយាយនេះមើលក្បាលមកដល់ថាមកចង់អើតមើលហ្នឹងអីចឹងអីកងមើលទៅគូ អញ្ចឹងហ៎ ចាដូចថាបាត់កងអញយូរដូចថាទឹមកងអញមកដល់ហ្នឹងអញ្ចឹងមកទៅ ណែខ្ញុំមានជំនឿជំនឿថាណែនៅលើភ្នំយើងមានបារមីណា ចា ព្រះអន្តរាជមួយហើយព្រះសង្រួមពីរហើយលោកតាឈឹមជាលោកតាឈឹមហ្នឹងលោកនៅសពលោកពកធាតលោកនៅលើភ្នំហ្នឹងណា ចា ហើយឥឡូវមានលោកតាគ្រុយដានីមកទៀតហើយលោកក៏បរិសុទ្ធដែរលោកលោកលោកណែអឺគង់វិថាកម្មដ្ឋានហ្នឹងណា ចា បរិសុទ្ធដែរបានជានៅលើភ្នំនឹងបានហើយខ្ញុំនេះគ្រាន់ថាជូនជាសាធារណៈជូនឲ្យស្ដាប់ទេជ្រាបទេថាណែខ្លាធំមានបកង់ហើយកន្ទុយអូដីហើយគេមិនដែលឃើញទេមិនដែលទេណាហើយនាងបាននិយាយថា បើធ្នូលមិញបាននិយាយណាហើយខ្ញុំវិញក្នុងនាមខ្ញុំជាចៅតាអៀងយាយហមនៅកន្លែងហ្នឹងណាហើយនេះមានក្មួយខ្ញុំភេទមកនៅនឹងដែរសូមឲ្យព្រះអង្គស័ក្តិសិទ្ធិជីដូនជីតាណែបារមីរក្សាភ្នំសពកលីហ្នឹងសូមឲ្យជួយថែរក្សានាងណាហើយនឹងផលណាកូនចៅក្រុមគ្រួសារទាំងអស់ឲ្យបានប្រកបដោយសុខសប្បាយសិរីសួស្តីចម្រើនរុងរឿងជានារហូតមានលៀបមានជ័យទាំងអស់គ្នាណាទាំងในផេនទាំងអីហើយទាំងអស់ទៀតផេនហ្នឹងតិចទៀតមកឲ្យធ្វើអរិញណែអឺមុងរបស់ណែតាវ៉ាហើយនឹងលោកអាចារ្យណែលោកអ៊ុំវ៉ាន់ហើយនឹងកញ្ញានឹងទៀតណាហើយណែផលហ្នឹងក៏បានធ្វើនឹងរៀបចំធ្វើលបងធ្វើអីសុខសប្បាយទាំងអស់គ្នាណាសុខសប្បាយហើយអបម្ដងទៀតសូមព្រះពុទ្ធបារមីមរឹកទីមរឹកគាមានខ្លាមានដំរីមានពស់មានអឺសត្វបាសាបាសីទាំងអស់ដែលរក្សាភូមិសពកលីនឹងជួយថែរក្សាគ្រួសារផលណាផលណាអរគុណអរគុណឲ្យផេនអីទាំងអស់គ្នា